អូទី3លោកមេតបគួនលោកមេតបអាយ៉ាលោកមេតបទាំងពីរលោកមេតបទាំងពីរលោកម្ចាស់ហៅលោកម្ចាស់ទៅភ្លាមណាណែហេលោកតើមានកាអីសៀហៅតូនបាត់ដឹកងងកងតបសំដៅមកស៊ីងយាយើងហើយអាយ៉ាមកទៀតប្រសាហើយទីបំផុតចាំដល់ពួកគេមកហើយតើលោកទៅប្រាប់បងប្រុសខ្ញុំទៅថាឲ្យខុងមីងទៅទប់ទល់នឹងសត្រូវទៅលោកអើយសត្រូវនៅចំពោះមុខឲ្យម៉េចក៏លោកតាពីទៅធ្វើអញ្ចឹងចុះអាយ៉ាអូទី3មកគុនអ៊ីចាងហ្វីកងតបឆាឆាបានមកគៀកហ្វាន់ឆឹងទៅហើយពួកឯងនៅផឹកស្រាទៀតឆាប់ប្រមូលកងតបត្រៀមទប់ទល់ភីមចេះបងប្រុសខ្ញុំមានល្បិចមួយសត្រូវប្រកាសគេដកថយអញក៏ចេះមានល្បិចដែរអូមានប្រកាសជាមានគ្រាន់តែបងមិនដែលសួរខ្ញុំណោះស្បែកមុខខ្ញុំនេះវាស្ដើងខ្ញុំក៏មិនហ៊ាននិយាយបាទចាំឆាប់និយាយទៅបងប្រុសទៅបញ្ជាទឹកទៅទឹកមានន័យថាម៉េចអេបងប្រុសជាត្រីខុងមីងជាទឹកណាឥឡូវកងតបឆៅឆៅមកដល់ហើយបងបញ្ជាទឹកចេញទៅប្រយុទ្ធទៅឲ្យទឹកពលិចកងតបគេទៅអូយ៉ាបងប្រុសបងប្រុសអីយ៉ាបងប្រុសអាយ៉ាប្រញាប់ពឹងលើខុងមីងកងតបពឹងលើឯងទាំងពីរបងគ្មានពេលលេងសើចជាមួយនឹងពួកឯងទេឆាប់ប្រមូលកងតបព្រៀងប្អូនទី3ហៅចោះហៅចោះទៅយកវុធទៅអើយកំសត់ណាស់កំសត់ណាស់សត្រូវនឹងចំពោះមុខទៅបងប្រុសនឹកឃើញមានប្អូនពីរនាក់អើយកំសត់ណាស់ខុំមីញ៉ាអ៊ីឆានអ៊ីនទ័រសត្វតែជាមេតបដែលមានអំណត់ក្នុងការប្រយុទ្ធនេះលោកត្រូវតែសង្កេតឈ្មោះទើបលោកអាចបញ្ជាពួកគេលើក្រោយបានទៀតខ្ញុំយល់ហើយខ្ញុំមានរឿងមួយសូមលោកម្ចាស់ឲ្យខ្ញុំខ្ចីដាវនឹងត្រាក់បញ្ជាកងតបមួយថ្ងៃបើមិនចឹងទេខ្ញុំមិនអាចបញ្ជាមេតបទាំងពីរបានទេខុំមីង10ថ្ងៃគ្រប់គ្រាន់ទេគ្រប់គ្រាន់ហើយឡោះខុំមីងលោកត្រូវចាំថាដើមនឹងត្រាក់បញ្ជាតបនៅក្នុងដៃរបស់លោកទាំងអស់ទោះជាខ្ញុំក៏ត្រូវសាប់បញ្ជារបស់លោកដែរសូមលោកម្ចាស់កុំអរំលោកមិនតបគួរលោកមិនតបចាងលោកទីប្រឹក្សាបានហៅលោកមិនតបទាំងឡាយចូលសំណាក់ស្ដាប់បញ្ជាខុងមីងចង់បញ្ជាយើងធ្វើសឹកគ្រីមមែនណាក៏រវល់គេយើងលើកតបទៅសម្រាប់សត្រឹកដល់ផ្ទាល់ទៅមិនបាទទីបញ្ជាតបសំខាន់ណាស់យើងទៅស្ដាប់មើលគេនិយាយផ្ដេសផ្ដាសស្អីសិនទៅយើងសូមគោរពលោកម្ចាស់កងតបឆាឆាវៀតទីចិត្តផ្ទុះសង្គ្រាមទៅហើយ
អស់លោកទៅតែស្ដាប់តាមបញ្ជារបស់លោកទីប្រឹក្សាអ្នកដែលល្មើសត្រូវដាក់ទោសតាមច្បាប់ទទួលបញ្ជាកងទ័ពរបស់ឆាឆាមកគឺត្រូវឆ្លងកាត់ជើងភ្នំប៉ាវ៉ាងខាងឆ្វេងប៉ាវ៉ាងនៅមានភ្នំមួយទៀតឈ្មោះថាភ្នំអ៊ីខាងស្ដាំមានព្រៃមួយឈ្មោះថាព្រៃអានតំបន់ភ្នំហើយនឹងព្រៃសុទ្ធតែអាចរៀបចំកម្លាំងបង្កប់គុណអ៊ីស្ដាប់បញ្ជាលោកដឹកនាំកងទ័ព1000នាក់ទៅបង្កប់នៅភ្នំអ៊ីកងទ័ពឆាឆាមកដល់ត្រូវឲ្យពួកគេឆ្លងកាត់រីឯស្បៀងរបស់គេនៅក្រៅជួរទ័ពរបស់គេនៅពេលដែលឃើញខាងត្បូងមានភ្លើងឆេះលោកដឹកនាំកងទ័ពប្រយុទ្ធតែការប្រយុទ្ធនេះកុំប្រាពេលយូរឲ្យសោះដំបូងគឺត្រូវដុតកំទេចស្បៀងហើយភ្លើងនោះក៏បិទផ្លូវក្រៅកងទ័ពឆាឆាដែរខ្ញុំដឹកហើយចាំងហ្វីស្តាប់បញ្ជាលោកដឹកនាំកងទ័ពឆ្នាំ1000នាក់បង្កប់នៅក្រៅព្រៃអាននៅពេលដែលខាងត្បូងមានភ្លើងឆេះលោកកងទ័ពវាយប្រហារហើយសម្ដៅទៅរកក្រុងប៉ាវ៉ាងក្រៃលោកនិយាយថាកងទ័ពឆាឆាដែលជាព្រោះប៉ាវ៉ាងតើអើខ្ញុំចូលក្រុងធ្វើអីនិយាយពាក្យដូចជាមិនត្រូវគ្នាសោះជើងភ្នំប៉ាវ៉ាងគឺជាកន្លែងដែលកងទ័ពឆាឆាត្រូវឆ្លងកាត់ក្រុងប៉ាវ៉ាងជាទីតាំងដែលកងទ័ពឆាឆាចរជើងហើយស្បៀងនិងអាវុធប្រកាសជាទុកនៅក្នុងក្រុងលោកត្រូវតែយកភ្លើងដុតកំទេចចោលគុណភីស្លាមជាបាទលោកមិត្តបលោកដឹកនាំកងទ័ព500នាក់ភ្ជាប់នៅអាវុធឆេះឆាបរងចាំនៅក្រៅក្រុងប៉ាវ៉ាងនៅពេលដែលលោកចាំងហ្វីទៅដល់លោកអាចដុតភ្លើងបានទទួលបញ្ជាមីហ្វាងស្លាមជាបាទលោកឆាប់ទៅហ្វាងឆឹងហៅចៅអ៊ីងមកវិញឲ្យគេដឹកនាំកងទ័ពជួរមុខនៅពេលដែលប្រយុទ្ធជាមួយកងទ័ពឆាឆៅទៅធ្វើចាញ់មិនអាចយកឈ្នះបានទេទទួលបញ្ជាលោកម្ចាស់បាទលោកទីប្រឹក្សាលោកដឹកនាំកងទ័ពផ្សេង 3,000 អ្នកសង្កេតការប្រយុទ្ធហើយរងចាំជំនួយដល់ពួកគេទទួលបញ្ជាលោកទីប្រឹក្សាពួកខ្ញុំសិតតែចេញទៅសម្លាប់សត្រូវហើយតើលោកធ្វើស្អីដែរខ្ញុំឯងខ្ញុំគឺនៅយាមក្រុងនេះអាយ៉ាពួកខ្ញុំទៅក្រៅបដូរស្លាប់លោកបាយនៅទីនេះផឹកតែពិតជាមានសេរីភាពមែនលោកម្ចាស់បានប្រកល់ត្រានឹងដាក់ឲ្យខ្ញុំបើសិនជាអ្នកណាប្រឆាំងមកជាប្រហារជីវិតអ្នកចេះរៀបចំផែនការអាចយកឈ្នះរាប់ពាន់យូរអ្នកដែលប្រឆាំងសម្លាប់អស់លោកមិនតបទាំងឡាយធ្វើតាមបញ្ជារបស់ខ្ញុំបាញ់មិញនេះដោយប្រុងប្រយ័ត្នបំផុតតទួលបញ្ជាធ្វើតាមបញ្ជាគេសិនទៅបើគ្មានលទ្ធផលទេចាំមកជម្រះបញ្ជាហើយចុះលោកម្ចាស់ខុំមីតាលោកមិនសង្ឃឹមដែរទេលោកម្ចាស់កុំបារម្ភអីថ្ងៃនេះលោកម្ចាស់អាចដឹកនាំកងទ័ពទៅជើងភ្នំប៉ាវ៉ាងថ្ងៃស្អែកពេលដែលកងទ័ពឆាឆាមកដល់លោកម្ចាស់ត្រូវតែធ្វើជារត់ចោលបន្ទាយធ្វើជាបាក់ទ័ពកាន់តែខ្លាំងកាន់តែល្អនៅពេលដែលឃើញខាងត្បូងមានភ្លើងឆេះត្រូវវាយបោកវិញជាបន្ទាន់បានអោះខ្ញុំភ្លេចប្រាប់ជានយងហើយនឹងសុនឈានឲ្យពួកគេរៀបចំម្ហូបសាទុកជាមុននិងឲ្យអ្នកកតាត្រៀមខ្លួនលោកទីប្រឹក្សា
សង្គ្រាមមិនទាន់កើតឡើងផងលោករៀបចំអាហារជប់លៀងទៅហើយត្រៀមទុកជាមុនទៅកុំឲ្យធ្វើមិនទាន់ពេលឡោប្រាក់ពេតដុល្លារអ្នកប្រុសអ្នកប្រុសជាចាំមានរឿងអីកើតឡើងហើយជំងឺពុកខ្ញុំកាន់តែធ្ងន់ធ្ងរហើយខ្ញុំចូលទៅមើលពី3លើកត្រូវពួកតកោឆាយរៀបរៀងរហូតខ្ញុំកាន់ជួបពុកខ្ញុំជាង10ថ្ងៃមកហើយតាឆាញ់មកនេះគេចង់ធ្វើអីទៅឆាយមកនឹងម្ដាយក្រោយខ្ញុំរាល់ថ្ងៃបិទទ្វាររៀបចំផែនការរហូតហើយបងប្អូនត្រកូលឆាយក៏មកដល់ជិញ្ចៅអស់ដែរពួកគេប្រកាសជាមានអំពើក្បត់ប្រពេតឡាស្ថានភាពគ្រោះថ្នាក់ណាស់នៅក្នុងក្រុងខ្ញុំគ្មានទីបង្អែកហើយក៏គ្មានកម្លាំងតបសូមប្រពេតឡារមសួរបាយជួយខ្ញុំផងក្មួយប្រុសកងតបឆាឆាជិះមកដល់ខ្ញុំទៅទទួលជាមួយនឹងគេម្យ៉ាងទៀតបើគិតពីបញ្ញាខ្ញុំមិនបានស្មើជាមួយនឹងខុងមីទេឥឡូវចេះអាយត្រូវខុងមីទៅគេប្រកាសជំនាញជួបបាយល្អខ្ញុំបានរកពួកគេរួចហើយតែគេថាពួកខ្ញុំជាភ្ញៀវនៅជិញ្ចូវមិនអាចលុបដៃក្នុងទំនាស់ជិញ្ចូវទេបើសិនជាខុងមីមិនចង់ឲ្យមានការពាក់ព័ន្ធទេអាយសុំឲ្យគាត់ផ្ដល់យោបល់ឲ្យទៅណែតើបង្ខំយ៉ាងម៉េចគឺអាយធួនចេះអ្នកប្រលីវលោកគ្រូមកដល់ផ្ទះកញ្ចាររបស់ខ្ញុំប្រែជាមានពន្លឺសំណាក់លោកមិនមែនជាផ្ទះចាស់ហើយខ្ញុំជាមនុស្សតូចតាចមិនអាចធ្វើផ្ទះរបស់លោកមានពន្លឺទេទោះជាយ៉ាងណាក៏ដោយលោកអាចមកសំណាក់ខ្ញុំមានមោទនភាពណាស់អ្នកប្រហែលខ្ញុំមកតាហើយខ្ញុំមិនហ៊ានបដិសេធទេប៉ុន្តែខ្ញុំបាននិយាយមុនហើយថាបាននិយាយពីសភាពជំងឺរបស់ឪពុកលោកឬក៏រឿងដណ្ដើមតំណែងនៅក្នុងជីវចៅនេះខ្ញុំមិនផ្ដល់យោបល់ទេខ្ញុំនឹងទៅវិញភ្លាមសូមអ្នកប្រុសមេត្តាអធិស្ឋានអត់ទេអត់ទេខ្ញុំឲ្យលោកមកគឺគ្រាន់តែចង់ឲ្យលោកមើលសិភៅយុទ្ធសាស្ត្របុរាណមួយក្បាលហើយសូមលោកណែនាំពីចំណុចដែលខ្ញុំមិនយល់បើអញ្ចឹងពិតជានិយាយគ្នាបានលោកគ្រូសុំអញ្ជើញបានអ្នកប្រុសតើសិភៅយុទ្ធសាស្ត្រមួយណាដែរគឺក្បួនលីវហាក្បួនលីវហាដូចជាមិនអាចទេសិភៅនេះបានបាត់ពីក្នុងលោកនេះជាង500ឆ្នាំមកហើយលើថាប្រអងជូសៀបានយកទៅដាក់នៅក្នុងភ្នោដើម្បីបញ្ចុះជាមួយនឹងបៃតាត្រង់គួរសោកស្ដាយណាស់អ្នកប្រុសកុំបោកប្រាស់ខ្ញុំអសោះណាត្រូវហើយក្បួនលីវហាត្រូវកប់ក្នុងភ្នោស្ដេចឈូម៉ែនប៉ុន្តែរាប់រយឆ្នាំមកនេះអាចត្រូវចោលកប់ភ្នោលួចយកមកដែរទេហើយអាចត្រូវគេដាក់លក់នៅកន្លែងលក់សៀវភៅទេហើយអាចត្រូវកូនអ្នកមានណាម្នាក់ចំណាយលុយច្រើនទិញយកមករសាទុកនៅក្នុងសំណាក់ធំរបស់គេដែរទេលោកគ្រូអូអ្នកប្រុសលោកពិតជាមានសិភៅនេះមែនក្បួនលីវហាគឺលាក់នៅក្នុងសំណាក់មួយនេះអូខ្ញុំមិនដែលឲ្យគេដឹងទេត
តែខ្ញុំអានទៅអានមកដូចជាអានសិភើមេឃាដូច្នេះខ្ញុំមានតែមកសួរលោកគ្រូតើលោកគ្រូព្រមណែនាំខ្ញុំទេខ្ញុំព្រមខ្ញុំព្រមខ្ញុំស្មានថាមួយជីវិតនេះខ្ញុំមិនបានឃើញសិភើនេះទៀតទេអ្នកប្រុសអាចយកមកឲ្យខ្ញុំមើលបានទេអញ្ជើញលោកឡើងទៅលើឡើងទៅលើខ្ញុំគ្មានសមត្ថភាពប៉ុន្តែមាននិស័យថ្ងៃនេះខ្ញុំពិតជាសប្បាយភ្នែកហើយលោកគ្រូប្រយ័ត្នបន្តិចលោកគ្រូសំជឿញបាទនេះហើយគឺជាក្បួនលីវហាពិតជាមិនដឹកស្មានមែនលោកគ្រូអ្នកប្រុសហេតុអីបានជាឆៃម៉ៅនឹងម្ដាយក្រោយរៀបចោលបាយក៏សម្រាប់ខ្ញុំសូមលោកគ្រូរំសុបាយជួយខ្ញុំផងហើយខ្ញុំបាននិយាយជាមួយហើយថាបើសិនជានិយាយពីជំងឺរបស់ពុកលោកឬក៏និយាយពីការដណ្ដប់ដំណែងនៃជីចៅនេះខ្ញុំមិនប្រអយោបល់ទេហើយខ្ញុំនឹងចាក់ចែងព្រៀមបាទលោកមិនព្រមផ្ដល់មធ្យោបាយជួយដល់ខ្ញុំទេខ្ញុំមានតែផ្លូវស្លាប់ប៉ុណ្ណោះអាយ៉ាអ្នកប្រុសសូមស្ដាប់ខ្ញុំនិយាយសិនម្ចាស់របស់ខ្ញុំបានទទួលគុណពីលីជីស៊ីងទើបអាចឈរជើងនឹងសញ្ញាបានបាទខ្ញុំលោកដៃនៅក្នុងតំណោះរបស់ជីអញ្ចឹងហាក់ដូចជាបង្កករឿងដល់ម្ចាស់របស់ខ្ញុំខ្ញុំមិនហ៊ានទេខ្ញុំមិនហ៊ានចែកដាច់ខាតទីនេះមកឡើងដល់មេឃក៏មិនមែនផ្ទាល់ដីសំដីចេញពីមាត់លោកគឺចូលទៅជាខ្ញុំភ្លាមលើលោកនេះគ្មានអាណាដឹងទេមិនមែនចឹងទេនៅក្នុងលោកនេះគ្មានរឿងអ្វីលាក់បាំងបានយូរអង្វែងទេបើមិនចង់ឲ្យគេដឹងលោកត្រូវតែខ្លួនឯងកុំធ្វើលោកគ្រូបើលោកគ្រូមិនរំសុបបាជួយខ្ញុំទេខ្ញុំសុកចិត្តលោកទៅលើនេះទៅឲ្យស្លាប់ប្រសើរជាងត្រូវឆៃម៉ៅសម្លាប់ម្យ៉ាងទៀតក្រោយពេលខ្ញុំលោតចុះទៅលោកគ្រូក៏មិនអាចចុះទៅបានដែរណែហើយសិភៅក្បួនលីវហានេះខ្ញុំសុំជួយលោកគ្រូណាសូមអរគុណអ្នកប្រុសហើយឥឡូវនេះខ្ញុំមិនត្រូវការវាទេក្បួនលីវហានេះទាំងអស់គឺមាន2300អសរខ្ញុំចាំវាអស់ទៅហើយខ្ញុំអាចសូត្រឲ្យលោកស្ដាប់ក៏បានដែរតំពោះទី1គឺនិយាយពីចិត្តសាស្ត្រជាដំបូងក្បួនកើតចេញពីចិត្តសាស្ត្រចិត្តសាស្ត្របញ្ជាលើក្បួនគ្មានតម្រងដូចជាមានតម្រងមិនខុសពីនាគប្រឡែងនឹងហង្សទេសូមលោកគ្រូជួយខ្ញុំផងអ្នកប្រុសក្រោកឡើងទៅខ្ញុំសួរអ្នកប្រុសទៅមើលលីជីងសឹងមិនអាចគ្រប់គ្រងដោយផ្ទាល់សិតកងតបនៅជីងចៅធ្លាក់ក្នុងកណ្ដាប់ដៃរបស់ឆៃម៉ៅតាំងពីយូរមកហើយមែនទេត្រូវហើយឆៃម៉ៅគឺជាមេតបធំមែនប៉ុន្តែល្ងង់ដូចជ្រូកបើសិនជាលោកចង់រស់កិច្ចផុតពីកណ្ដាប់ដៃរបស់គេគឺជាការងាយស្រួលទេ
សូមលោកគ្រូណែនាំផងអ្នកប្រុសត្រូវចាំថានៅពេលចង់ទប់ទល់ជាមួយនឹងមនុស្សម្នាក់អ្នកប្រុសត្រូវដឹងឲ្យច្បាស់ថាតើគេចង់បានអ្វីបំផុតឆៃម៉ៅចង់លៀបយកជីងចៅរឿងនេះប្រកបណាស់នៅមានអ្វីទៀតគេចង់សម្លាប់ខ្ញុំនៅក្នុងចិត្តរបស់គេគិតអញ្ចឹងប៉ុន្តែគេមិនទាន់ធ្វើទេពីព្រោះថាលោកគឺជាកូនច្បងរបស់លីជីងសឹងបើគេសម្លាប់លោកកូនចៅចាស់ចាស់របស់គាត់ប្រកាសជាប្រឆាំងដូច្នេះបើមិនទាន់ដល់ពេលតច្រកទេគេមិនទាន់សម្លាប់លោកទេក្រៅពីនេះខ្ញុំមិនដឹងទេការពិតឆៃម៉ៅមិនមែនចង់សម្លាប់អ្នកប្រុសទេដំបូងគេចង់បង្ខំអ្នកប្រុសចាក់ជីងពីជីងចៅបន្ទាប់មកគេរកពេលដើម្បីសម្លាប់លោកដោយសារតែលោកជាបន្លាក្នុងភ្នែកគេធ្វើឲ្យបាត់ឋានអ្នកប្រុសនៅជីងចៅមិនបានស្ងប់ស្ងាត់ប៉ុន្តែចំពោះឆៃម៉ៅគេរត់តែមិនស្ងប់ជាពិសេសគឺលៀបពីផ្ដែផ្ដាំមុនពេលស្លាប់គេមិនចង់ឲ្យអ្នកប្រុសនៅទីនោះអញ្ចឹងគេនឹងចេញប្រកាសខ្លាំងៗថាលោកម្ចាស់បានចេញបញ្ជាឲ្យកូនទី2ឈ្មោះលាវឆុងជាអ្នកស្នងតំណែងអ្នកប្រុសបើសិនជាអ្នកប្រុសចង់រស់អញ្ចឹងធ្វើតាមបំណងរបស់ឆៃម៉ៅទៅចាក់ចេញពីជើងចឹងសូមអនុញ្ញាតតែឈរជើងនៅជើងស៊ីខ្ញុំមិនអាចបើកភ្នែកមើលឆៃម៉ៅក្បត់នឹងឪពុកខ្ញុំអ្នកប្រុសនៅជើងចៅគ្មានផលប្រយោជន៍គ្មានលទ្ធផលល្អមានតែរងចាំសេចក្តីស្លាប់តែប៉ុណ្ណោះជើងស៊ីគឺជាភូមិដ៏សំខាន់មួយនៅជើងស៊ីនៅទីនោះមានកងទ័ព 80,000 នាក់មានស្បៀងមានអាវុធច្រើនរាប់មិនអស់លោកនៅជើងស៊ីអាចធ្វើការវាយប្រហារជើងចៅវិញក្នុងករណីដែលឆៃម៉ៅគេធ្វើអ្វីផ្ដេសផ្ដាសអ្នកប្រុសទៅគិតបានវិញឆ្ងាយនេះគឺជាវិធីសាស្ត្រមួយពន្លឺពីចម្ងាយអាចជះមកដល់ទីជិតអរគុណដែលលោកគ្រូណែនាំខ្ញុំបានហើយអ្នកប្រុសសូមជួយកោឡើងអ្នកប្រុសតើអ្នកប្រុសអាចយកចំណាត្រឡប់មកវិញហើយនៅខ្ញុំដល់ពេលត្រឡប់ទៅវិញហើយចំពោះការប្រយុទ្ធនៅភ្នំប៉ាវ៉ាងខ្ញុំយល់ថាចិត្តដល់ពេលចប់ហើយលោកគ្រូសំជើញនោះលោកទីប្រឹក្សាលោកមេតបទាំងពីរប្រកាសជាហត់នឿយហើយលោកទីប្រឹក្សាដូចជាទេវតាអញ្ចឹងបញ្ជាទ័ពបានល្អណាស់លើកនេះខ្ញុំចេញទៅប្រយុទ្ធកន្លែងដែលខ្ញុំទៅដល់សភាពទ័ពឆាវឆាវដូចជាការស្មានរបស់លោកអញ្ចឹងសូមបីតែការចេញចូលក៏គ្មានខុសបន្តិចដែរលោកទីប្រឹក្សានៅទីនេះចាំវិញខ្ញុំសុំទោសលោកណាស់លើកនេះខ្ញុំសម្រាប់ទៅត្រូវ 2,000 អ្នកបំបែកក្រុមជាង 10,000 អ្នកនេះគឺជាគុណសម្បត្តិរបស់លោកហើយដោយសារតែខ្ញុំចង់ឲ្យលោកមេតបទាំងពីរស្ដាប់បញ្ជារបស់ខ្ញុំដូច្នេះខ្ញុំចាំបាច់ត្រូវតែប្រាថ្នានឹងដើមរបស់លោកម្ចាស់អើខ្ញុំសុំទោសអត់មិនអីទេមិនអីទេធ្វើតែបើថាខ្ញុំជាទីប្រឹក្សាតែខ្ញុំមិនសូវយល់ពីការប្រយុទ្ធថ្ងៃក្រោយសូមលោកមេតបទាំងពីរមេត្តាជួយណែនាំផងអេលោកទុកចិត្តចុះថ្ងៃក្រោយពេលដែលលោកមានបញ្ជាខ្ញុំត្រូវតែគោរពតាមទៅរហូតនឹងលោកមេតបនិយាយអញ្ចឹងខ្ញុំពិតជាមានការរំភើបចិត្តណាស់សុនឈានបានរៀបចំមហោបសារជប់លៀងហើយសូមអញ្ជើញលោកមេតបទាំងពីរបាទទៅយើងសុំអញ្ជើញលោកត្រូវទៅជាមួយពួកខ្ញុំចាងហ្វីខ្ញុំត្រូវលើកស្រាជូនលោកណាបានលោកម្ចាស់កាលពីដែលសៀហតុនបរាជ័យឆាឆាប្រកាសជាលើកកងទ័ពធំគេមកធ្វើការវាយប្រហារសិង្ហាគឺជាទីក្រុងដ៏តូចមួយពិបាកទប់ទល់ជាមួយសត្រូវដែលខ្លាំងតាលោកមានមជ្ឈបាយអីល្អទេមជ្ឈបាយគឺមានប៉ុន្តែខ្លាចតែលោកម្ចាស់មិនប្រើលោកនិយាយមិនចុះលៀបពីឈឺធ្ងន់ពេលដែលជិញ្ចឹមមានគ្រោះថ្នាក់ប្រកាសជាមានការប្រែប្រួលបើសិនជាលោកម្ចាស់អាចយកជិញ្ចឹមមកឈរជើងគឺមិនខ្លាចឆាឆាទេ
អ្វីក៏ខ្ញុំអាចស្ដាប់តាមលោកតែចំពោះការយកចិញ្ចឹមនេះគឺមិនបានទេលោកជីសឹងគឺជាម្ចាស់បងរបស់ខ្ញុំខ្ញុំទទួលគុណពីគាត់ខ្ញុំមិនអាចឆ្លៀតពេលដណ្ដើមយកពីគាត់ទៅខ្ញុំបាននិយាយឲ្យថាបើសិនជាលោកម្ចាស់មិនយកទេក៏ឆាឆាវគេយកដែរស្រុកទាំង9នៃជីងសៀងមានការពាក់ព័ន្ធដល់វាសនានិងអាយុជីវិតរបស់លោកម្ចាស់សូមលោកម្ចាស់ពិចារណាខុំមីមួយជីវិតនេះខ្ញុំមានចិត្តធន់នឹងគុណធម៌នេះគឺជាភាពខុសគ្នាយ៉ាងខ្លាំងរវាងខ្ញុំនិងឆាឆាវអំពើដែលគ្មានគុណធម៌ទោះស្លាប់ក៏មិនធ្វើលោកម្ចាស់បេសកជនជីងចិត្តសូមជួបអូខេចុះមកបាទប្រពេតុលាប្រពេតុលាព្រឹកនេះលោកម្ចាស់ខ្ញុំក្អួតឈាមអត់ឈប់ឈរទេជួនដឹងខ្លួនជួនសន្លប់លោកម្ចាស់អញ្ជើញទៅមើលគាត់ផងខ្ញុំនឹងទៅព្រៀមហេជប់សិនលោកតាផឹកតែសិនទៅលោកម្ចាស់ត្រូវការផ្លាស់កៅអីអរគុណប្រពេតុលាលោកម្ចាស់ទៅជីងចៅពេលនេះមានគ្រោះថ្នាក់ណាស់លោកបានជិញសង្ឈឺធ្ងន់ទោះជាគ្រូថាប៉ុណ្ណាក៏ខ្ញុំទៅតែទៅដែរអញ្ចឹងខ្ញុំឲ្យចៅអ៊ីនាំកងតប300នាក់ការពារលោកហើយប្រាប់គេនៅក្បែរខ្លួនលោកជានិច្ចបាទខ្ញុំដឹងហើយហេក្រៅពីនេះខ្ញុំគិតថាលោកពៀអាចផ្ញើកងប្រុសរបស់គាត់ឲ្យនៅជាមួយលោកមុនពេលដែលគាត់ស្លាប់ហើយបើគាត់ប្រកួតជិញចៅឲ្យលោកលោកកំប៉ាក់នេះស័ក្តិសមិនបានទេបាទលោកពៀស្លាប់ទៅហើយហេតុដែលបានជាលោកម្ចាស់មិនយកជិញចៅទៀតលោកពៀមិននៅតែលីឈឺនៅកូនសងតំណែងពីឪពុកគឺជារឿងសំហេតុសំផលលោកជីសឹងលោកជីសឹងលោកអូតមកហើយខ្ញុំមកដល់ហើយហើយណាលីវជីហើយអីបានជាលីវជីនៅមិនទាន់មកទៀតលោកម្ចាស់ខ្ញុំបានបញ្ជាឲ្យមនុស្សទៅហៅហើយជាងសៀវផ្លូវឆ្ងាយទំរំតែមកដល់យ៉ាងតិចណាក៏ពី3ថ្ងៃដែរអូអាយចេញទៅវិញទៅទទួលបញ្ជាចេញទៅវិញទៀតអោះលោកប្អូនលោកអូនឥឡូវនេះខ្ញុំឈឺធ្ងន់ហើយខ្ញុំមិនអាចរស់បានយូរទៀតទេសូមលោកបងកុំនិយាយចឹងឲ្យសោះឆ្នាំក្រោយនៅពេលដែលដល់រដូវផ្កានេះលោកបងប្រកាសជាជាឡើងវិញខ្ញុំមិនអាចទ្រាំដល់ពេលនោះទេលោកអូនលោកចាំស្ដាប់ណារយៈពេលដែលខ្ញុំព្យាបាលជំងឺខ្ញុំគិតទៅគិតមកខ្ញុំយល់ថាលីវឈីនិងលីវឈុងកូនខ្ញុំសិតតែក៏មានទេពកុសលទេគេមិនអាច
គ្រប់គ្រងទឹកដីដ៏ធំធេងនៅជីងចៅបានឡើយក្រោយពេលដែលខ្ញុំស្លាប់ទៅលោកប្អូនមកគ្រប់គ្រងជីងចៅបានមិនបានទេខ្ញុំមិនអាចទទួលបញ្ជានេះបានទេឆៃចុងឆៃហើហេតុអីក៏មិនឲ្យខ្ញុំចូលក្រុងលោកម្ចាស់មានបញ្ជាឲ្យអ្នកប្រុសនៅយាមជាងសៀអ្នកប្រុសមិនគួរចាក់ចេញពីទីតាំងខ្លួនទេខ្ញុំបានទទួលដំណឹងថាពុកខ្ញុំឈឺធ្ងន់ឆាប់បើកទ្វារក្រុងឲ្យខ្ញុំចូលទៅមើលពុកខ្ញុំនេះជាពាក្យចចាមអារាមអ្នកប្រុសមិនអាចឈឺទៅបើលោកម្ចាស់ឈឺមែនពួកយើងគឺរឹតតែគួរបិទទ្វារក្រុងទៀតអ្នកប្រុសឆាប់ទៅជាងសៀវិញទៅបើមានរឿងអីពួកខ្ញុំមិនអាចទទួលខុសត្រូវទេពូចពងត្រកោឆាយមៀបអំណរអាក្រក់ចង់ដណ្ដើមយកជីងចៅពីឪពុកយើងអ្នកប្រុសនិយាយអញ្ចឹងគឺប្រមាថដល់គ្រួសារឆាយយើងបើលោកនៅតែមិនទៅទៀតកុំថាខ្ញុំខ្វះការគួសមឲ្យសោះណាចាប់ត្រឡប់ទៅវិញទៅខ្ញុំប្រគល់ជីងចៅឲ្យទៅលោកហើយគឺបាត់បែកដើម្បីតែលោកទេក៏ដើម្បីប្រជារាស្ត្ររាប់លានអ្នកដែរខ្ញុំមិនចង់ឲ្យពួកគេធ្លាក់ក្នុងដៃឆាវឆាវទេណាលោកម្ចាស់សូមតែងតាំងលាវឈីគឺជាម្ចាស់ជីងចៅទៅហើយខ្ញុំនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីជំរុញលាវឈីរឿងនេះខ្ញុំបានគិតរួចហើយទោះជាលាវឈីធ្វើជាម្ចាស់ជីងចៅក៏ដោយគេមានតែឋានៈមិនអាចមិនអាចកាពីបានជារៀងរហូតទេលោកគិតទៅមើលម្ចាស់ទុនខ្សោយម្នាក់គ្រប់គ្រងជីចៅដ៏ធំធេងតើអាចជួបឬអ្វីខ្លះមានតែធ្វើឲ្យជនអាក្រក់មានមហិច្ឆតាសត្រូវខ្លាំងវៃប្រហាទោះជាយើងមិនគិតដល់អ្នកផ្សេងក៏ឆាវឆាវគេចាត់ការមុនដែរតាមស្ថានភាពរបស់ប្អូនខ្ញុំមានតែអញ្ជើញប្អូនទទួលយកជីងចៅដើម្បីទប់ទល់នឹងសត្រូវខ្លាំងថ្ងៃក្រោយលោកប្អូនគ្រាន់តែធ្វើល្អនឹងប្រពន្ធកូនខ្ញុំតែប៉ុណ្្នឹងវាមិនត្រឹមតែជាសំណាងជីងចៅទេហើយក៏ជាសំណាងគ្រួសារលាវយើងដែរលោកបងទោះជាខ្ញុំនៅទីកន្លែងណាក៏ដោយ
ក៏ខ្ញុំទុកអ្នកប្រុសទាំងពីរដូចជាកូនម្ខាងរបស់ខ្ញុំដែរប៉ុន្តែខ្ញុំដាច់ខាតមិនអាចឆ្លៀតឱកាសដែលរបស់ឈឺធ្វើការគ្រប់គ្រងជីវិតនោះទេអាយ៉ាលោកលោកម្ចាស់អ្នកយកការបាយដឹងថាឆៅឆៅដឹកនាំកងទ័ព5សែននាក់ធ្វើដំណើរមកជីវិតឥឡូវនេះគេនៅចម្ងាយពីស៊ីយាមិនដល់80យោជន៍ទេលោកម្ចាស់ឆាប់ទៅស៊ីយាវិញទៅលោកបងឆាឆាគេមកធ្វើការវាយប្រហារស៊ីយាខ្ញុំសុំលាទៅវិញហើយប្អូនប្រុសត្រូវចងចាំសម្ដីខ្ញុំណាខ្ញុំនឹងចងចាំជានិច្ចលោកម្ចាស់មកវិញគឺជាការប្រសានណាមុននេះពីពេលឆាឆាបានវាយយោហ្វានឆឹងកងទ័ពដាក់បរាជ័យឆាឆានឹងគុនហ្វីទទួលចូលស៊ីងយាហើយខ្ញុំគិតថាថ្ងៃស្អែកឆាឆាប្រកាសជាវាយប្រហារស៊ីងយាហេតុនេះបានជាលឿនអស់ម្ល៉េះហ្វានឆឹងក៏ត្រូវបាត់បង់ដែរគឺពិតជាលឿនមែនឆាឆានាំកងទ័ព5សែនអ្នកមកថានតែមានល្បឿនលឿនយ៉ាងនេះបញ្ជាក់ថាកម្រិតរបស់ឆាឆាគឺចង់លេបយកជីងសៀតែម្ដងពួកគេនិយាយថាឆាឆាបានយកអាវុធវាយប្រហារក្រុងប្រភេទថ្មីជាច្រើនតាមកម្លាំងកងទ័ពយើងបាទជាមកការពារសិញ្ញាបានទេតាលោកយល់យ៉ាងម៉េចដែរលោកម្ចាស់ប៉ាលីពីវគេមានបាប្រកុលជីងចៅឲ្យលោកទេគាត់ពិតជាចង់ឲ្យខ្ញុំគ្រប់គ្រងជីងចៅមែនប៉ុន្តែខ្ញុំបដិសេធខ្ញុំឲ្យគាត់តែងតាំងលាវឈីជាម្ចាស់ជីងចៅហើយខ្ញុំមិនជួយជុំជ្រែងគេមិនខុសពីការស្មារតីរបស់ខ្ញុំមែនលោកម្ចាស់ពេលនេះយើងត្រូវការក្រុងរឹងមាំមួយដើម្បីឈរជើងនេះគឺជាការពិតហើយប៉ុន្តែកុំចង់បានជីចើឲ្យសោះបើលោកទីប្រសាទដឹងថាខ្ញុំមិនទទួលយកជីចើទៅហើយលោកគួរតែឃើញមជ្ឈបាយផ្សេងទៀតជាការពិតណាស់គឺបោកបង់សញ្ញាចោលហើយទៅឈរជើងនឹងជាងស៊ីបោះបង់ចោលកាលពីនេះគ្មានមធ្យោបាយណាផ្សេងទៀតទេលេខឈីឈរជើងនៅជាងស៊ីនោះគឺជាទីតាំងរឹងមាំស្បៀងហើយនឹងអាវុធគ្រប់គ្រាន់អ្នកប្រុសលាវក៏ចង់អរគុណខ្ញុំយើងមានតែឈរជើងនៅជាងស៊ីសហការជាមួយលេខឈីទើបអាចទប់ទល់ជាមួយនឹងឆាឆៅបានអញ្ចឹងក៏បានបោះបង់សិង្ហាបញ្ជូនកងទ័ពទៅជាងស៊ីប៉ុន្តែលោកទីប្រឹក្សារឿងមួយថាលោកមិនចង់ប្រយុទ្ធជាមួយនឹងឆាឆៅបានជាលោកចង់ទៅរបៀបនេះអរិញនេះសំលោកម្ចាស់កុំអរំអីលើកមុនខ្ញុំបានយកភ្លើងដល់សម្រាប់កងតបរបស់សៀហៅតុនអស់ជាងពាក់កណ្ដាលទៅហើយឆាឆាប្រកាសជាបន្ទោសសៀហៅតុនយ៉ាងខ្លាំងប៉ុន្តែលើកនេះឆាឆាមកដល់ផ្ទាល់ខ្ញុំក៏ត្រូវតែឲ្យគេទទួលរងនៅភ្លើងនេះម្ដងទៀតល្អណាស់អញ្ចឹងលោកទីប្រសាឆាប់បញ្ជាកងតបទៅទទួលបញ្ជាលោកមិនតបគួនដឹកនាំកងតប3000នាក់បង្កប់នៅលើផ្ទៃទន្លេប៉ៃហឺកងតបទាំងអស់ត្រូវតែមានថងកណាត់មួយដាក់សាច់ឲ្យពេញទប់ទឹកទន្លេហូរចេញយាមទី3នៅពេលដែលលឺសូរសម្លេងសាច់នៅក្រោមទឹកដកថងកណាត់ចេញពីលែងទឹកពេលនោះលោកសម្រាប់តាមទឹកហូរទៅទូបញ្ជាប៉ុន្តែលោកទីប្រឹក្សាភ្លាមភ្លាមនេះលោកឲ្យខ្ញុំទៅរកថងកណាត់3000មកពីណាលោកមេតបគួន5ថ្ងៃមុនលោកទីប្រឹក្សាឲ្យខ្ញុំត្រៀមថងកណាត់3000រួចទៅហើយ
ឥឡូវដាក់នៅមុខទ្វារខាងត្បូងក្រុងពេលដែលលោកនាំតបចេញពីក្រុងក៏អាចទៅយកនៅទីនោះទទួលបញ្ជាលោកមិនតបចាំងបាទដឹកនាំកងតប3000នាក់ទៅបង្កប់ខ្លួននៅកំពង់ដោះប៉ូលីសនៅពេលដែលកងតបឆាឆាលេខទឹកប្រកាសជារត់តាមកំពង់ដោះប៉ូលីសដល់ពេលនោះលោកធ្វើការវាយប្រហារតែម្ដងទទួលជាចេលំដឹកនាំកងតប3000នាក់បែងចែកជា4ក្រុមលោកដឹកនាំមួយក្រុមនៅផ្ទាល់បង្កប់នៅទ្វារខាងកើតសិង្ហាហើយបែងចែកខាងលិចខាងកើតខាងត្បូងនិងខាងជើងក្រោយពីដែលកងតបឆាឆាចូលមកប្រកាសជាទៅផ្ទះរបស់ប្រជារាស្ត្រខ្ញុំបានបញ្ជាមីហ្វាងយកថ្មស្អុយហាន់និងស្ពាន់ធំទៅដាក់នៅលើថ្នាំអស់ហើយនៅពេលដែលកងតបឆាឆាដាំបាយប្រកាសជាធ្លាក់ខ្យល់យ៉ាងខ្លាំងនៅពេលដែលឃើញខ្យល់លោកឲ្យកងតបទឹះនឹង4បាញ់ព្រួយភ្លើងចូលមកក្នុងក្រុងនៅពេលដែលឃើញក្នុងក្រុងភ្លើងឆេះហើយកងតបទ្វារលិចត្បូងជើងលើកតុងសាយហូបង្កើតការឡំព័ន្ធហើយទុកទ្វារខាងកើតឲ្យឆាឆាចេញទទួលបញ្ជាគុនភីងមានហ្វុងស្ដាប់បញ្ជាបាទដឹកនាំកងតប2000នាក់ពាក់កណ្ដាលកាន់ទង់ក្រហមពាក់កណ្ដាលទៀតកាន់ទង់ខៀវហើយបង្កប់ខ្លួននៅជើងភ្នំឈៀមមួយនៅពេលកងតបឆាឆាបរាជ័យរត់ចេញមកកងតបទង់ក្រហមនៅខាងឆ្វេងទង់ខៀវនៅខាងស្ដាំទៅតែលើកទង់ហើយគូស្គរកងតបឆាឆាសង្ស័យប្រកាសជាមហិមមកគេប្រកាសជាដល់កងតបទៅទលីប៉ៃហឺដល់ពេលនោះលោកនាំតបវាយប្រហារបណ្ដេញកងតបឆាឆាឲ្យទៅកំពង់ដោះប៉ូលីសតទៅទៅជាស្ដាប់លោកទីប្រសាររៀបចំកងទ័ពហាក់ដូចជាស្ដាប់ល្ខោនដ៏ធំមួយថ្ងៃស្អែកប្រកាសជាមានរឿងល្អមួយលោកម្ចាស់ការប្រយុទ្ធថ្ងៃស្អែកឆាឆាទៅតែបរាជ័យយើងបានចំណេញតែពេលដើម្បីដកកងទ័ពយើងមិនអាចកម្ចាត់កងទ័ព5សែននាក់របស់ឆាឆាបានទេដូច្នេះហើយសិង្ហានៅតែត្រូវបោះបង់ជាងសៀននៅតែត្រូវទៅរឿងនេះខ្ញុំអាចយល់លោកម្ចាស់មានរឿងពិបាកមួយថ្ងៃស្អែកក្រោយពេលប្រយុទ្ធគ្នាហើយស៊ីងយាគឺនៅសល់តែផេះហើយប្រជារាស្ត្រ180000នាក់ក្នុងក្រុងគិតយ៉ាងម៉េចមែនហើយពិតមែនហើយយើងដល់ផ្ទះប្រជារាស្ត្រអស់ពួកគេគ្មានកន្លែងជ្រកកោនទេដូច្នេះលោកទីប្រឹក្សាសម្រេចចិត្តយកស្បៀងនិងប្រាក់កាសរបស់យើងចែកជូនប្រជារាស្ត្រទាំងអស់ដើម្បីឲ្យពួកគេរើទៅស្រុកផ្សេងទៀតគួរតែធ្វើអញ្ចឹងប្រសាណាគួរតែធ្វើអញ្ចឹងប៉ុន្តែប្រជារាស្ត្រមិនប្រោកប្រជារាស្ត្រនិយាយថាព្រះពេទ្យតុលាទៅដល់ទីណាគេទៅតាមដល់ទីនោះឲ្យទៅរស់នៅជាមួយព្រះពេទ្យតុលាគេអាចរស់នៅបានសុខស្រួលល្អពិតជាល្អណាស់នេះជាទឹកចិត្តរបស់ប្រជារាស្ត្រឆាប់ប្រកាសទៅឲ្យប្រជារាស្ត្រនៅក្នុងក្រុងយើងរើទៅជាងស៊ីជាមួយខ្ញុំណាខ្ញុំសូមនិយាយកម្មពិនការធ្វើសង្គ្រាមនាំប្រជារាស្ត្រទៅជាមួយគឺមិនបានច្បាស់ខាងពីទីនេះទៅជាងសៀគឺ280យោជប្រជារាស្ត្រ180000នាក់មានចាស់មានក្មេងមួយថ្ងៃធ្វើដំណើរមិនបាន30យោជផងបើកងតបផ្សេងឆាឆាតាមសម្រាប់អញ្ចឹងយើងហើយនឹងប្រជារាស្ត្រប្រកាសជាស្លាប់គ្មានសល់ស្លាប់បញ្ជានាំប្រជារាស្ត្រទៅជាមួយបើសិនជាជួបសង្គ្រាមប្រជារាស្ត្រអាចរត់ចោលខ្ញុំតែខ្ញុំមិនរត់ចោលប្រជារាស្ត្រទេលោកម្ចាស់ខ្ញុំបានសម្បត្តិចិត្តហើយលោកកំដាស់ទឹងខ្ញុំទៀតសួរឲ្យប្រជារាស្ត្របោះបង់ខ្ញុំតែខ្ញុំមិនបោះបង់ប្រជារាស្ត្រទេលោកម្ចាស់ពិតជាម្ចាស់មិនធម្មតាមែនបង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 
ពួកខ្ញុំបានពិភាក្សាគ្នារួចអស់ហើយពួកយើងទទួលបញ្ជាពីលោកម្ចាស់តែងតាំងដល់ប្រុសលីវឆុងជាម្ចាស់ជីងជើងសូមគោរពអ្នកលោកអង្គពួកខ្ញុំទៅទៅស្លាប់ទៅតបឆាវឆាវមកដល់ហើយយើងគួរធ្វើយ៉ាងម៉េចអ្នកប្រុសលោកយល់ថាអំណាចហើយនិងប្រាជ្ញារបស់លោកប្រៀបធៀបជាមួយឆាវឆាវយ៉ាងម៉េចដែរมันបានស្មើនឹងគេទេចុះកម្លាំងកងតបជីងជើងរបស់យើងប្រៀបធៀបជាមួយនឹងឆាវឆាវក៏มันបានស្មើនឹងគេដែរអ្នកប្រុសឆ្លៀសវិញមែនមជ្ឈបាយពេលនេះមានតែចោះចូលជាមួយឆាវឆាវទើបយើងអាចការពារជីងសៀងបានបើមិនចឹងទេនៅពេលដែលគេវាយបែកយើងប្រកាសជាស្លាប់សមិទ្ធផលប្រកាសជាត្រូវហិនហោចសូម្បីតែជីវិតរបស់អ្នកប្រុសក៏ខ្ញុំមិនហ៊ាននិយាយចំទៀតទេសមិទ្ធផលរាប់រយឆ្នាំនៃត្រកូលលាវត្រូវលើកតែឲ្យឆាវឆាវដោយបែបនេះមិនមែនឲ្យតែឆាវឆាវទេគឺចោះចូលជាមួយនឹងរាជការតើមហាហានមិនមែនជាទឹកដីត្រកូលលាវទេឆាវឆាវគ្រាន់តែជាអបរាជនៃមហាហានហើយមហាសត្រត្រកូលលឿដែលមានដូនតាជាមួយនឹងអ្នកប្រុសទើបជាម្ចាស់នៃមហាហានអ្នកម៉ែតើយ៉ាងម៉េចដែរឆៃម៉ៅយើងមានសំណុំពរមួយក្រោយពេលចុះចូលរាជការលីឆុងនៅតែធ្វើជាមន្ត្រីនៅជីងចៃហើយត្រូវឲ្យគ្រប់ចំនួនកូនប្រុសយើងគ្រប់ក្រុងជីងចៃរហូតជំរាបអ្នកប្រុសអ្នកស្រីក្លាក់ខែមុនខ្ញុំបានយករឿងនេះជំរាបលោកអបរាជឆៅឆៅហើយយ៉ាងម៉េចដែរនៅក្នុងពេលនោះលោកអបរាជឆៅឆៅបានសន្យាថាគាត់ឯកភាពទាំងស្រុងមិនក្បត់ពាក្យសន្យាទេលីឆុងយើងចុះចូលជាមួយរាជការទៅលីវឆុងបានដឹកនាំក្រុមមន្ត្រីនិងមេតបនិងប្រជារាស្ត្រទូទាំងជីងជើមកចុះចូលនឹងរាជការសូមលោកអបរាជទទួលត្រានេះចុះយើងទទួលព្រះរាជបញ្ជាមកតែងតាំងលីវឆុងជាមន្ត្រីជីងជើជាស្ដេចត្រាញ់សៀនយ៉ាង
ហើយអាចស្ដប់បន្តគ្រប់ចំនួននិងគ្រប់គ្រងតំបន់ជីងជើរហូតសូមបាទរកអង្គមានប្រជាជនយូរយូរអរគុណបាទហើយលាវឆុងទទួលត្រាHa ha ha ha.